ចឹងសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ពុកម៉ែបងប្អូនដែលបានមកកាន់ Channel បង្រៀនភាសាចិនរបស់នាងខ្ញុំតផងដែរអញ្ចឹងមុនចូលសិក្សាមេរៀនយើងគឺសូមពឹងបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបសញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីៗជាបន្តបន្ទាប់នៅពេលដែលនាងខ្ញុំផុសវីដេអូតោះកុំឲ្យរងចាំយូរយើងចូលសិក្សាមេរៀនយើងទាំងអស់គ្នាខ្ញុំត្រូវការគេងហើយភាសាចិនគឺយើងអានថា 我要睡觉了，我要睡觉了，我要睡觉了ខ្ញុំត្រូវគេងហើយ OK បន្តទៀតយើងចូលទៀតខ្ញុំក៏មិនដឹងដែរភាសាចិនគឺយើងអានថា我也不知道，我也不知道，我也不知道ខ្ញុំក៏មិនដឹងដែរ OK បន្តទៀតយើងចូលទៀតខ្ញុំរៀបចំរួចហើយភាសាចិនគឺយើងអានថា我准备好了，我准备好了，我准备好了ខ្ញុំរៀបចំរួចហើយ OK បន្តទៀតយើងចូលទៀតគិតរកមធ្យោបាយឬក៏គិតរកវិធីភាសាចិនគឺយើងអានថា想想办法吧，想想办法吧，想想办法吧，想想办法吧គិតរកវិធីឬក៏គិតរកមធ្យោបាយ OK បន្តទៀតយើងចូលទៀតត្រូវទុកដាក់សុខភាពឬក៏ត្រូវមើលថែទាំសុខភាពណាអញ្ចឹងភាសាចិនគឺយើងអានថា要注意身体，要注意身体，要注意身体ត្រូវទុកដាក់សុខភាពឬក៏ត្រូវមើលថែសុខភាព OK បន្តទៀតយើងចូលទៀតថ្ងៃក្រោយចាំនិយាយទៀតភាសាចិនគឺយើងអានថាអយ以后再说吧，以后再说吧，以后再说吧，以后再说吧ថ្ងៃក្រោយចាំនិយាយគ្នាទៀត OK បន្តទៀតយើងចូលទៀតនៅទីនេះមានមនុស្សទេភាសាចិនគឺយើងអានថា在这里有人吗，在这里有人吗，在这里有人吗នៅទីនេះមានមនុស្សទេ OK បន្តទៀតយើងចូលទៀតមនុស្សច្រើនខ្លាំងណាស់ឬក៏អូមនុស្សច្រើនមែនតើចឹងភាសាចិនគឺយើងអានថា这么多人呐，这么多人呐，这么多人呐，这么多人呐មនុស្សគេក៏ច្រើនម្ល៉េះ OK បន្តទៀតយើងចូលទៀតពិតជាឆ្ងាញ់ខ្លាំងណាស់ចឹងភាសាចិនគឺយើងអានថា真的很好吃，真的很好吃，真的很好吃，真的很好吃ពិតជាឆ្ងាញ់ខ្លាំងណាស់ OK បន្ទាប់ទៀតយើងចូលទៀតថ្មីថ្មីនេះយ៉ាងម៉េចដែរយើងចង់សួរសុខទុក្ខទៅគាត់ណាថ្ងៃដូចជាជំនួសឲ្យពាក្យថានេះហោមកអញ្ចឹងយើងក៏អាចសួរគាត់ថាថ្មីថ្មីនេះសុខសប្បាយទេឬក៏ថ្មីថ្មីនេះយ៉ាងម៉េចដែរអញ្ចឹងភាសាចិនគឺយើងអានថា最近怎么样，最近怎么样，最近怎么样ថ្មីថ្មីនេះយ៉ាងម៉េចដែរ OK បន្តទៀតយើងចូលទៀតអឺកុំភ្លេចតេទូរស័ព្ទណាអញ្ចឹងភាសាចិនគឺយើងអានថា别忘了打电话，别忘了打电话，别忘了打电话កុំភ្លេចទេទូរស័ព្ទឬក៏ call ណាហ្នឹង OK អញ្ចឹងហើយមេរៀនយើងដែលបានសិក្សាអំពីមេរៀនទាំងប្រមាណនៅខាងលើនេះក៏បានបញ្ចប់ត្រឹមនឹងផងដែរហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និងរូបសញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីៗជាបន្តបន្ទាប់នៅពេលដែលនាងខ្ញុំផុសវីដេអូជួបនាងខ្ញុំនៅវីដេអូក្រោយទៀតសូមអរគុណ bye bye.